ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាសំខាន់ណាសេឲ្យគ្រប់គ្នាដឹងផងចំពោះអ្នកដែលពាក់ព័ន្ធនឹងករណីមេរោគបំលែងខ្លួនថ្មីរបស់ឥណ្ឌាមិនមែនធ្វើចក្តាល័យសាក់ត្រឹមតែ14ថ្ងៃទេរហូតទៅដល់ដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវសូមប្រិយមិត្តជួយចុច ព្រឹត្តិការណ៍នៃការឆ្លងជាសហគមន៍20កុម្ភៈបានកំពុងតែបន្តការរៀលដាលទៅពេញប្រទេសកម្ពុជានិងបានចម្លងទៅដល់មនុស្សរាប់ម៉ឺននាក់ហើយមកដល់នឹងពេលនេះករណីនៃការឆ្លងរៀលដាលខ្លាំងនៃព្រឹត្តិការណ៍20កុម្ភៈចុងក្រោយនេះគឺត្រូវបានបង្កឡើងដោយប្រភេទនៃមេរោគបំលែងខ្លួនថ្មីដែលមានប្រភពនៅចក្រភពអង់គ្លេសដែលមេរោគនេះមានសមត្ថកិច្ចចា ក្នុងការឆ្លងរាលដាលខ្ពស់នឹងបង្កគ្រោះថ្នាក់ដល់អាយុជីវិតអ្នកដែលបានឆ្លងដែលនេះហើយគឺជាមូលហេតុដែលបានធ្វើឲ្យកម្ពុជាទទួលរងនូវការឆ្លងជាបន្តបន្ទាប់មិនទាន់មានការថយចុះនោះទេបន្ថែមលើមេរោគបំលែងខ្លួនថ្មីដែលមានប្រភពនៅប្រទេសអង់គ្លេសនេះពេលនេះកម្ពុជាក៏បានប្រកាសរកឃើញនៅប្រភេទមេរោគបំលែងខ្លួនថ្មីមួយទៀត ដែលមានប្រភពមកពីប្រទេសឥណ្ឌាមួយដែរដែលកាន់តែសមត្ថកិច្ចក្នុងការឆ្លងលឿនខ្លាំងនិងខ្លាំងជាងមេរោគរបស់អង់គ្លេសនោះទៅទៀតដែលករណីនេះកំពុងតែបង្កឲ្យមានការព្រួយបារម្ភជាខ្លាំងរហូតដល់មានការដាក់ចេញនូវវិធានការការទប់ស្កាត់ជាបន្តបន្ទាប់ផងដែរជាក់ស្ដែងនៅព្រឹកមិញនេះសម្ដេចនាយកហ៊ុនសែនបានប្រកាសដាក់ចេញនូវយុទ្ធសាស្ត្របន្តទប់ស្កាត់ នៅការនាំចូលនៅមេរោគបំលែងខ្លួនថ្មីដែលតាកើតចេញពីឥណ្ឌាដែលជាមេរោគគ្រោះថ្នាក់បំផុតការទប់ស្កាត់នេះត្រូវអនុវត្តវិធានការ 5 រួមមានពង្រឹងការគ្រប់គ្រងច្រកចេញចូលទាំងព្រំដែនគោកទឹកនិងផ្លូវអាកាសការធ្វើតេស្តពិសេសត្រូវធ្វើតេស្តរហ័សនៅតាមព្រំដែនធ្វើចក្រតាល័យសាក់ឲ្យបានត្រឹមត្រូវ ពន្រឹងនឹងផ្គត់ផ្គង់មណ្ឌលចក្រតាលីសាឲ្យបានគ្រប់គ្រាន់ជាពិសេសខេត្តជាប់ព្រំដែនថៃដាក់ព្យាបាលដាច់ដោយឡែកពីគេសម្រាប់អ្នកវិជ្ជមានមេរោគបំលែងខ្លួនថ្មីដេលតាហើយធ្វើចក្រតាលីសាត្រូវធ្វើដល់រយៈពេល20មួយថ្ងៃដែលពលករនៅប្រទេសថៃមិនត្រូវបារម្ភទេកម្ពុជាបានសហការជាមួយនឹងថៃរួចរាល់ហើយសូមបញ្ជាក់ផងដែរថាអ្នកដែល មានពាក់ព័ន្ធជាមួយនឹងមេរោគថ្មីបំលែងខ្លួនមកពីឥណ្ឌាគឺត្រូវធ្វើចក្រតាល័យសាក់រហូតដល់21ថ្ងៃចាក់ដូច្នេះតបបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមប្រិយមិត្តជួយ Subscribe និង Like សូមអរគុណនិងសូមគោរពលា